អង្គុយសង្វេងមើលមេឃមើលផ្កាយអូយកើតចិត្តណៃនឹកផ្ទះនឹកស្រុកបងប្អូនពូមីញើពូនាងម្ដាយតាយាយញៀនកាយសោបរីជុំគ្នាអង្គុយសម្លឹងខ្យល់បងរវិញចងចាំមិនភ្លេចនឹកណាក្រុមគ្នាអោពេលវេលានាងដើរលេអីលើពេលនេះខ្ញុំត្រូវឃ្លាននេះ